printhead clearance và ra được printhead clearance rồi printhead nó dùng bàn thừa hỏi ta sao thế chẳng dùng vào tập thu một tiết power cleaning this utility, so you have to replace all the ink inside the ink tube to improve the print quality. នេះចូលកម្មវិធីហ្នឹងដើម្បីឲ្យយើងផ្លាស់ប្ដូរទឹកថ្នាំដើម្បីឲ្យការ print ឯកសារមកវាស្អាតជាងមុនហើយយើងចូលវា click on the power cleanings នេះគឺជាការណែនាំមកវាVersion next ចាំមានន័យថាយើងត្រូវតែមានទឹកថ្នាំគ្រប់គ្រាន់ There is enough ink in the ink tank is enough in low សូមជឿនៅក្រោមហ្នឹងទេគឺអត់បានទេ in low is cannot ជាងទៅមកយើងធ្វើសិនហ្នឹងយើងអត់បានធ្វើហើយនោះគឺចន្លោះពេលពីមួយទៅមួយគឺប្រហែល12ម៉ោងយើងអាចប្រើកម្មវិធីនឹងរហូតទេនេះតែយើងចុច next ពេលដែលយើងរួចរាល់ហើយយើងចុច start ចឹងអានឹងយើងរងចាំប្រហែលជា8នាទីទៅ10នាទីតាមបើកម៉ាស៊ីនរបស់ចឹងគ្រប់ម៉ាស៊ីន option គឺយើងអាចលើម៉ាស៊ីនដែលព្រមការដំណើរការ power cleaning ចឹងយើងរងចាំសិនណារងចាំប្រហែលជា6 7នាទីចឹងខ្ញុំសូមជប់ប៉ុណ្ណឹងសិនចាំបន្តទៀតជិតចប់ហើយfinish តទៅពីយើងប្រើកម្មវិធីនេះហើយយើងបិទវា8ម៉ោង After we use the power cleaning turn off the printer at least 8 hours យើងបិទវាចឹងឥឡូវនេះយើងបានបិទម៉ាស៊ីនហើយចឹងតមកយើងបើកវាវិញតទៅយើងបិទពី8ម៉ោងឬពី4ម៉ោងឡើងទៅវាបានដែរយើងបើកវិញឥឡូវម៉ាស៊ីនយើងបើកហើយយើងមិនចង់ print ចេញពីកុំព្យូទ័រទេយើងអាច print double check នៅលើម៉ាស៊ីន print បានណាតែយើងត្រូវចុចបិទសិនតើយើងចុចប៊ូតុងនេះជាមួយគ្នាហើយរាប់ដល់6 7ទៅ1 2 3 4 5 6 7យើងរងចាំបន្តិចនេះបើយើងមិនចង់ print ចេញពីកុំព្យូទ័រទេបើយើងអត់កុំព្យូទ័រយើងអាចតេស្តតាមនឹងបានsorry ភាសាក្តារជាប់ចឹងចុចបិទវិញចាំឲ្យជាងបើវិញ
xa mình cái đã chuột chẳng về load error chứ dân chạy này mùi nó bị bạt hết rồi dân tìm tranh này anh là cho tờ số lớn cái maintenance print head nó đo check cái chơi tên lọt tập họ đường ấy miền Bắc Hà cái đàn thì sẽ cái đàn như rừng cho nên có cái đặc trưng là okay. It's all, it's you. Yes. That's okay. Before. Okay. Use this one. Rồi okay, hỏi giờ ta phải cháu cho giờ. Sân dương cao, thì khi mình ngọt sáng tới dương cao cầu với cái gì đó.